សួរបាទគូរម៉ាក់ចន្ទទីកូន ជំរាបសួរបង បាទមិនដល់បន្ទាប់ពីបានមកដល់អឺទឹកដីទីក្រុងមក គឺអត់អីទេបងការយើងបានមកដល់ដោយសុវត្ថិភាពហើយនេះជាថ្ងៃទី2ដែលយើងបានមកដល់បាទ ជួនកាលថ្លឹងគីឡូផងវិញមិនដែរអូន យើងខ្វះហ្មងយើងថ្លឹងបាន59ជាង ខ្វះទេ ខ្វះ អត់មានលឿនទេ បាទ ចាំមិនដែរចឹង អឺអត់អីទេបងវាបានហូបបានអីហ្នឹងហើយមើលណាយើងអត់ហ៊ានហូបច្រើនទេដោយសារយើងធ្វើគីឡូត្រៀមទៅប្រទេសមួយទៀត ចាំពីនេះមានទៀតទៀតចឹង បាទ អូលោឡើយចឹង វាគៀកគ្នាដែរ និយាយណាតែមលោគ្នាបានតែមិនសពគ្រប់ទេណា បាទបងបាទ OK ហើយអឺត្រៀមខ្លួនឲ្យមិនដែរឡើយនេះ អឺត្រៀមខ្លួនលួចរាល់បងឥឡូវយើងបានមកវឹកហាត់ដើម្បីបង្កើនស៊ូសហើយនឹងកុំឲ្យវាបាក់កម្លាំងថាយើងមកពីឆ្ងាយអញ្ចឹងទៅយើងតែងតែបាក់កម្លាំងពេលឡើងវាយឡើងអីអញ្ចឹងអញ្ចឹងយើងហាត់ឲ្យវាមានកម្លាំងមានអីបង យើងមកដល់រយៈពេល2ថ្ងៃហើយមកទល់ថ្ងៃនេះគឺថាបានមានពេលមកហាត់ទៀត បាទ យ៉ាងណាដែរឥឡូវនេះធម្មពលអីបានបង្កើនលោកវិញខ្លះឡើយ គឺធម្មពលវាខ្លាំងក្លាបងវាយើងទៅវាអត់មានអីត្រូវពិបាកយើងមកដូចតែនៅយើងដែរនៅនេះបាទតែគ្រាន់តែនេះវាថានៅនៅនេះភ្លៀងញឹកជាងនៅពេញយើងផងនៅខ្មែរយើង អូ បាទ ចុះរបបអាហារមិនដែរ បងហាអត់អីទេបងធម្មតាវាដូចឲ្យយើងដែរបាទ ហើយសម្រាប់ការប្រកួតនេះយើងដឹងទៅថាការប្រកួតយើងបែបណាបែបណាដែរ គឺការប្រកួតរបស់យើងគឺអឺបែប K1 ហើយវាមានមនុស្សច្រើនចូលរួមអញ្ចឹងវាត្រូវវាយជំរុះអញ្ចឹងវាពិបាកពិបាក បាទ បាទ គឺពេលច្រើនចូលរួមណា បាទ បាទហើយអឺអារម្មណ៍បែបណាដែរសម្រាប់ដែលបានមកប្រកួតអឺបែបលក្ខណៈគឺ អារម្មណ៍គឺរំភើបសប្បាយបងអឺខ្ញុំទៅយើងអត់សូវបានចេញមកអញ្ចឹងយើងបានមកចូលរួមកម្មវិធីអញ្ចឹងយើងសប្បាយព្រោះអឺក៏យើងចង់ឲ្យគេស្គាល់ថាខ្មែរយើងក៏មានកីឡាករខ្លាំងទៅប្រកួតនៅក្រៅដែរអញ្ចឹងយើងនឹងយើងត្រូវដល់ពេលយើងដែលត្រូវបញ្ចេញសមត្ថភាពរបស់យើងហ្នឹងបង តែចេះបែបណាដែរសម្រាប់ការប្រកួតលើកនេះ អឺម្នាក់ខ្ញុំគឺ50 50អឺនឹងថាទទួលមេដាយនឹងប្រឹងយកមេដាយមាសឲ្យបានហ្មងបាទ OK សូមប្រាប់ពីការអរគុណទៅដល់អ្នករៀបចំកម្មវិធី promoter ដែលបាននាំសូមទោសគោរមចាំនេះមកក៏ដូចជានេះ sponsor ទឹកបរិសុទ្ធកម្ពុជាដែលបានឧបត្ថម្ភនៅក្នុងដល់សម្រាប់ team របស់យើងទាំងមូលដែលបានប្រកួតនៅប្រទេសថៃ បាទខ្ញុំបាទជាដំបូងអរគុណដល់លោកពូសំណប់ដែលគាត់ជ្រើសរើសយករូបខ្ញុំហើយកីឡាករផ្សេងៗទៀតដែលបានមកចូលរួមកម្មវិធី ISKA World Kickboxing Thailand Open ហើយក៏អរគុណដល់ម្ចាស់ sponsor ទឹកពិសាកម្ពុជាដែលបានគាត់ឧបត្ថម្ភទាំងស្រុងដល់កីឡាករកីឡាការិនីដែលបានធ្វើដំណើរមកទីនេះគឺពួកខ្ញុំនឹងប្រឹងអស់ពីសមត្ថភាពនិងយកជ័យជំនះនិងយកមេដាយមាសជូនជាតិឲ្យបានមិនថា ឲ្យពុកម៉ែបងប្អូនអស់សង្ឃឹមនិងម្ចាស់ sponsor ខកបំណងឡើយពួកខ្ញុំនឹងប្រឹងអស់ពីសមត្ថភាពបាទ អូ អរ ខេអរ គុណច្រើន គុណដល់